សិនណាជាខ្ញុំជាអ្នកមានវិញណាខ្ញុំមិនមកឈួតធ្វើការងារអញ្ចឹងចឹងទេកុំអាងតែខ្លួនមានណាធ្វើបាបអ្នកក្រ ហើយយកព្រោះឯងអៀវអត់ចុះ អ៊ីវបើអ៊ីវមួយម៉ោងបាន50 60ដុល្លារនោះនឹងបានចំគ្រួសារចំប្រពន្ធចំកូន ហើយចង់បែងនិយាយច្រើនមែនមិនអៀវទៅ ក៏ចង់និយាយថាមិនប្រកាសថាមានលុយអាចទិញធ្វើអ្វីៗបានគ្រប់យ៉ាងទេ ងាប់ហើយអីចែមិនបានចែងធ្វើបាបពួកម៉ាក់ខ្ញុំដល់ម្លឹងងាប់ហើយអាលៀកកគ្នាងាប់ហើយ ថាបាប មកខ្ញុំជួយខ្ញុំជួយអើយទៅជីកកឲ្យចែងមិនកជាមនុស្សម្នាគេដែរមកចេះហាទឹកមកចេះអីចឹង ខ្ញុំអត់ចេះហៅតាំងខ្ញុំត្រូវការឲ្យគាត់អៀវ បងអញងើមកអញអ៊ីវគាត់ម្ដង អា អញងើមកអ៊ីវគាត់ម្ដង អេអត់ទេអញអញ មកចាខ្ញុំម្ដងមក អេអេអត់ទេអញម្ដងស្អីអញដេញថ្លៃម្ដងបាន អញឃើញអញស្គមស្គាំងអញ្ចឹងខ្លាចអញចេះតែឲ្យគេជីកអញដឹកអីវ៉ាន់ដឹកអីគេមិនកើតអញអស់កម្លាំងអស់អីអញទុកអញម្ដងអញមានធំជាងឯង អត់ទេធំទូចអត់សំខាន់ទេរឿងអ៊ីវអេ យកលុយទេចា អាឈួតហើយឈួតទេធ្វើការយកលុយអានេះបាននឹងចំណេញបាននឹងលុយទៀតបែរធ្វើការយកលុយហើយមិនបាច់ចាំយកលុយទេទុកប្រាក់ខែឲ្យអញមកអញឲ្យបាយឲ្យ3ពេល អូភ្លេចគិតថាចែគាត់លក់អនឡាញ អើ តកែអនឡាញប៉ុណ្ណាណីហើយ គាត់ឲ្យ គាត់ លុយ លុយមកពីណា អើ អាគាត់ធ្វើបាបយើងផងគាត់ឲ្យយើងចំណេញផង នេះ អើណែមិញអញកាន់ពេកហ៎កាន់ពេកបោះចែហ្នឹងគេឆាតមកណែអីវ៉ាន់គេឡងមួយខែហើយដែលគេកំងមកពីចិនហ្នឹងតាមរយៈគាត់ហ្នឹងអត់បានទៅដល់គេទេ អាមិនដល់បើអញឡាដឹកមេបើអញដឹកជូននេះ ពុទ្ធានៅជ្រុកឆែហ្នឹងឆាតមកដែរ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  ពុទ្ធា អើ អើយនឹងធ្វើម៉េចតែឯងទៅដោះស្រាយគេទៅអញធ្វើម៉េចអញដឹកជូនអញដឹងតែដឹកជូន អេអញអត់ដឹងទេអញកូនចៅគេដែរណោះចែនោះចែចាចាអញមានរឿយគេបានបោកប្រាស់ដល់ម្លឹងចា អូយបងខ្ញុំខឹងចិត្តហ្នឹងណានោះខ្ញុំកំងកវ៉ាន់ពីបងស្រីនោះឡើងចង់4 5អាទិត្យអីអត់មានឃើញអវ៉ាន់បានមកសោះ ហឹមចែអើយសំបីខ្ញុំក៏ខ្ញុំតឹងទ្រូងនឹងនិយាយមួយគាត់ដែរគាត់អាងតែគាត់មេខ្ញុំក៏អត់ស្ដាប់ខ្ញុំទេអាងតែគាត់ចេះចិនចេះអីតិចតួចគាត់ទៅកំងអែបតាមចិនតាមអីពេលខ្លះអែបខ្លះវាបោកវាអីចឹងទៅអែបខ្លះអីវ៉ាន់វាយូរចឹងទៅហើយខ្ញុំប្រាប់គាត់ថាចែអើយចែឯងប្រើអែបឡូដានេះមកវាស្រួលវាមានអក្សរខ្មែរមានអីហើយមិនតែប៉ុណ្ណោះហាបើយើងប្រើអែបនៅរបស់ចិនរបស់អីហ្នឹងពេលខ្លះយើងដាក់វីសាកាតយើងដាក់វីសាកាតវាពិបាកណាស់តែបើយើងប្រើអែបឡូដានេះវិញគឺថាងាយស្រួលបំផុតជាពិសេសបងប្អូនដែលគាត់នៅតាមបណ្ដាខេត្តដូចចែឯងនៅខេត្តណា នៅកំពង់ចាម នៅកំពង់ចាមនឹងត្រូវតែម្ដងចាឯងគ្រាន់តែចង់លក់អីវ៉ាន់លក់កៅអៅមកប៉ុណ្្នឹងចាឯងចាំបាក់មកកំងតគ្នាមកដល់ភ្នំពេញអីកំងនៅកំពង់ចាមហ្នឹងគេដឹកដល់កំពង់ចាមហ្មង អូ ហើយមិនបាច់ប្រើវីសាកាតអីទេគឺថាយើងភ្ជាប់ជាមួយឧបមាថាចាឯងមានអីគេ ABA ភ្ជាប់មួយ ABA មាន AC ភ្ជាប់មួយ AC មានអឺវិញភាគភាគច្រើននៅតាមខេត្តមានវិញត្រូវទេ ចាចា ចង់អឺវិញក៏បានដែរយើងទៅដល់យើងទៅវិញនៅតាមដេប៉ូមកក៏កើតដែរស្រួលណាស់ណា អូយស្រួលម៉ាងាប់ហើយខ្ញុំអត់ដឹងសោះ មានអក្សរខ្មែរឲ្យយើងចង់កំងអីគឺមាននឹងតែម្ដង ចាអូនិយាយចឹងអាអែបដែលបងឯងពុកនិយាយហ្នឹងណាមើលលក្ខណៈថាចេះខ្ញុំចង់បានកៅអៅចេះចេះអីប៉ុន្តែខ្ញុំមានជារូបភាពណាបងធ្វើបានអត់តែខ្ញុំអត់ចេះអីទាំងអស់ហ่ะ អូមានអី app ហ្នឹងគឺងាយស្រួលណាស់ទោះបីយើងមិនចេះអីក៏យើងអាច scan បានដែរចង់បើសិនជាគាត់លក់កៅអៅចឹងឧបមាថាចង់បានកៅអៅយកទៅឲ្យភ្ញៀវចឹងណាប្រាប់តែម៉ូតមកយើងអាច scan បានហើយចង់បានម៉ូតណាឥឡូវ នេះបង ឧទាហរណ៍ ចង់បានម៉ូតនេះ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  អូខេម៉ូតហ្នឹងមែន ហ្នឹងហើយ ហ្នឹងហើយឥឡូវបើចង់បានម៉ូតហ្នឹងយើង scan មកចាំមើលខ្ញុំ មិនបង យើងចូល app Loda ហ្នឹងមក ចា អូខេនេះអឺ ចា ហើយតោះមកនេះយើងយកអារូបភាពនៅខាងលើខាងស្ដាំដៃហ្នឹង អូ អូខេហើយយើងយកពាក្យថា tag រូបភាពនោះ tag photo ហ្នឹងមកហើយយើង scan នេះយើងចាប់ផ្ដើមថតរូបភាពហ្នឹងមកផ្លឹប ពេលដែលយើងថតរួចហើយយើងចុចវាមកទៅវា scan ហើយវា scan រួមម៉ូតកៅអៅនឹងមកហើយ អូយច្រើនណាស់ណាបង ហ្នឹងហើយឃើញអត់ច្រើនណាស់ឥឡូវយើងសាក់កំងអាអាវដែលអឺចាឯងថាចង់បានអានេះហ៎អូខេយើងចុចលើរូបភាពហ្នឹងមកឃើញហើយនេះមួយប្រហែលនេះមួយតា1ដុល្លារចុច81ហ្នឹង អូឡើងថ្លៃ ហ្នឹងហើយហើយយើងចុចនេះទិញឥឡូវមកមានអីបបាអសរខ្មែរមានហ្នឹង អូខេ អឺអានេះយើងចាប់ផ្ដើមរើសមកនេះយើងចង់បានប៉ុន្មានឥឡូវយើងយកមួយយើងចុចមួយមក ចា អឺនេះ1ដុល្លារចុច81អញ្ចឹងយើងបញ្ជាក់មកឃើញអត់ អឺនេះវាមានការដឹកជញ្ជូនវាមានផ្លូវគោកចន្លោះពី6ថ្ងៃទៅ8ថ្ងៃអីចឹងទៅតែយើងយើងចុចទៅយើងចង់បានអីយើងចុចហ្នឹងទៅណា ចាចា អញ្ចឹងយើងដាក់ស្នើការបញ្ជាទិញមកបាទខ្ញុំសូមបញ្ជាក់ចាឯងតិចប្រភពអីវ៉ាន់នៅក្នុង app Loda នេះហាគឺมันមានមានត្រឹមតែប្រទេសចិនទេណាមានប្រភពអីវ៉ាន់ហ្នឹងមានទាំងវៀតណាមមានទាំងជប៉ុនមានទាំងកូរ៉េនិយាយទៅមួយអេហ្មងនៅក្នុងហ្នឹង អូច្រើនណាស់ណាបងណោះ ហ្នឹងហើយអូខេនេះយើងបញ្ចូលទឹកប្រាក់ភ្លាមអញ្ចឹងអាកន្លែងចំណុចបញ្ចូលទឹកប្រាក់ហ្នឹងដូចខ្ញុំប្រាប់ចែឯងថាងាយស្រួលហ្នឹងណាចង់យើងមិនបាច់ទៅដាក់អីគេ Visa card អីមិនបាច់ដាក់ទេនេះយើងមានតែកងធនាគារក្នុងស្រុកយើងក៏អាចប្រើការបានដែរឥឡូវនេះយើងដាក់10ដុល្លារនៅក្នុង app Loda ហ្នឹងសិនទៅដើម្បីយើងទិញអីវ៉ាន់អីផ្សេងៗទៀតអញ្ចឹងណាឥឡូវយើងចុចពាក្យថាបញ្ចូលទឹកប្រាក់ឃើញអត់នេះមានយើងអាចបញ្ចូលតាមវិញក៏បានយើងអាចដាក់តាម QR code ក៏បានដែរឥឡូវឧបមាថាយើងដាក់តាម QR code យើងដាក់បញ្ជាក់មក ឧទាហរណ៍ថាទូរស័ព្ទហ្នឹងយើងអត់មានកង់អីទេប៉ុន្តែយើងមានកង់នៅទូរស័ព្ទមួយទៀតអញ្ចឹងយើង scan មកឧបមាថាខ្ញុំនេះប្រើ ABA អញ្ចឹងខ្ញុំ scan លុយខ្ញុំចូលទៅក្នុង app ហ្នឹងមកឥឡូវនេះដាក់10ដុល្លារអញ្ចឹងខ្ញុំ scan មកនេះខ្ញុំដាក់10ដុល្លារឃើញទេហ្នឹងហើយខ្ញុំដាក់10ដុល្លារចូលមកឃើញអត់ចាវាលោតចូលក្នុងហ្នឹង10ដុល្លារដែលយើង scan មិញហ្នឹងអញ្ចឹងហ្នឹងហើយងាយស្រួលណាស់មាន app នេះមួយបើយើងចង់ដាក់លុយអីចូលក្នុង app ហ្នឹងយើងទៅវិញក៏បានដែរឲ្យគេដាក់ឲ្យមកតិចទៅទៅតាម depot នៅតាមខេត្តតាមស្រុកហ្នឹង ងាប់ហើយអញ្ចឹងខ្ញុំលែងភ័យហើយ ហ្នឹងហើយ ខ្លួនឯងក៏បានដែរនេះ នេះឥឡូវយើងបញ្ចូលលុយរួចហើយ10ដុល្លារមិញអញ្ចឹងណាអញ្ចឹងយើងទិញអីវ៉ាន់ហ្នឹងមកយើងចុចទិញឥឡូវហ្នឹងមកតោះមកយើងយកមួយមកតោះមកយើងបញ្ជាក់ភ្លឹបមកឃើញទេឥឡូវយើងដាក់ការស្នើសុំបញ្ជាទិញនេះមកឥឡូវខ្ញុំដាក់លេខកូដរបស់ខ្ញុំសិន OK តោះមកខ្ញុំបង់ភ្លឹបឃើញអត់ការទូទាត់គឺបានជោគជ័យតែម្ដងអញ្ចឹងយើងរងចាំមកនេះឃើញអត់ ចា អញ្ចឹងចាឯងដាក់ទៅមុននឹងទិញអញ្ចឹងចាឯងដាក់ថាចាឯងនៅខេត្តណានៅស្រុកណាភូមិណាដាក់ទៅគេដឹកឲ្យដល់ផ្ទះចាឯងហ្មងនិយាយទៅ25ខេត្តក្រុងភូមិស្រុកសង្កាត់ខណ្ឌអីគឺគេដឹកដល់ផ្ទះហ្មងនិយាយទៅ app Loda ហ្នឹងណាគឺគេចាប់ផ្ដើមអាជីវកម្មតាំងពីឆ្នាំ2015មកម្លេះ អូ អឺអញ្ចឹងយើងធានានិយាយទៅយើងមានទំនុកចិត្តខ្ពស់ហ្មង ចឹងហ៎ ហ្នឹងហើយចាឯងនៅខេត្តអញ្ចឹងចាឯងប្រើទៅគឺត្រូវណាស់មិនបាច់មកអីណាមកដល់ភ្នំពេញមកដល់អីទេកំងទៅគេដឹកដល់ផ្ទះហើយ អូយបើស្រួលអញ្ចឹងខ្ញុំរត់ download app Loda នឹងដែរសិន ហ្នឹងហើយមានអីពិបាកទេ iPhone ក៏ដោយ Android ក៏ដោយទូរស័ព្ទ Huawei ក៏ដោយគ្រាន់តែចុចពាក្យថា Loda មកហើយយើង download មក install មកប្រើការមកគឺថា A ហ្មង អូយអរគុណច្រើនណាស់បងដែលបានប្រាប់ បាទអត់អីទេ បងប្អូនទាំងអស់គ្នាមាន app Loda នេះមួយគឺថាងាយស្រួលតែម្ដងងាយស្រួលយើងតាមដានទំនិញឬមួយក៏យើងរកមើលទំនិញអីយើង scan ពុបគឺថាបានភ្លាមភ្លាមតែម្ដង the best ណាបងប្អូនដោយមិនចាំបាច់ copy link ពី app មួយចូល app មួយហើយបងប្អូនដឹងអត់ថា app Loda នេះគឺថាមានសាខា25ខេត្តក្រុងភូមិស្រុកឃុំសង្កាត់និយាយទៅគឺថាមានមកចប់តែម្ដងបងប្អូននៅដល់ខេត្តណានៅដល់ស្រុកណាក៏អាចប្រើជាមួយនឹង app Loda បានដែរកំងអីវ៉ាន់ពីចិនក៏បានពីជប៉ុនក៏បានពីវៀតណាមក៏បានកូរ៉េក៏បានគឺថាមានទាំងអស់តែម្ដងប្រភពអីវ៉ាន់នៅក្នុង app Loda នឹងឯងនិយាយទៅអេមណាហើយរបៀបបង្កើតគឺងាយងាយទេបងប្អូនបើអត់ទាន់មានទេបងប្អូនចូលទៅក្នុង App Store ឬមួយក៏ Play Store ទៅសេពាក្យថា Loda ទៅហើយបន្ទាប់មកទៀតបងប្អូន download install ហើយបងប្អូនចុះឈ្មោះដាក់លេខទូរស័ព្ទដាក់ឈ្មោះអីចឹងទៅអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមចុះឈ្មោះដំបូងគេឲ្យយើងជ្រើសរើសប្រទេសអញ្ចឹងខ្ញុំសូមជ្រើសរើសយកប្រទេសកម្ពុជាហើយខ្ញុំជ្រើសរើសយកភាសាខ្មែរដើម្បីងាយស្រួលហើយបន្តមកទៀតគឺខ្ញុំចូលកន្លែងចុះឈ្មោះអញ្ចឹងចុះឈ្មោះហ្នឹងបងប្អូនសូមបំពេញជាមួយនឹងលេខទូរស័ព្ទពេលដែលបងប្អូនបំពេញលេខទូរស័ព្ទហើយគឺរងចាំសារ SMS គេនឹងផ្ញើលេខកូដ6ខ្ទង់មកអញ្ចឹងនៅពេលដែលយើងបានសារលេខកូដ6ខ្ទង់ហើយយើងយកវាយចូលទៅ OK ហើយបន្តមកទៀតនឹងខាងក្រោមនេះគឺកន្លែងអ្នកលក់អញ្ចឹងអាកន្លែងអ្នកលក់នេះបងប្អូនជ្រើសរើសទៅបើសិនជាបងប្អូននៅខេត្តណាបងប្អូនជ្រើសរើសយកខេត្តហ្នឹងទៅអញ្ចឹងណាបងប្អូនហើយបន្តមកទៀតបងប្អូនបំពេញជាមួយនឹងលេខសម្ងាត់ហើយបំពេញជាមួយនឹងអាសយដ្ឋានដែលយើងត្រូវទទួលទំនិញអញ្ចឹងណាខាងលើគេនេះគឺយើងដាក់ឈ្មោះរបស់យើងមកហើយទី2យើងដាក់ជាមួយនឹងលេខទូរស័ព្ទហើយបន្តមកទៀតយើងជ្រើសរើសជាមួយនឹងទីតាំងបងប្អូនបាទអញ្ចឹងយើងដាក់មកទីតាំងរបស់យើងគឺនៅបន្ទាយមានជ័យយើងដាក់បន្ទាយមានជ័យមកនៅខេត្តណាដាក់ខេត្តហ្នឹងមកហើយបន្តមកទៀតយើងជ្រើសរើសឃ្លាំងទំនិញណាបងប្អូនបាទអញ្ចឹងយើងជ្រើសរើសឃ្លាំងទំនិញយើងចុចមកហើយបន្តមកទៀតយើងរើសខេត្តរបស់យើងដែលយើងនៅមកដូចខ្ញុំអញ្ចឹងខ្ញុំនៅបន្ទាយមានជ័យខ្ញុំដាក់បន្ទាយមានជ័យអញ្ចឹងទៅហើយបន្តមកទៀតយើងរើសឃុំអញ្ចឹងបងប្អូននៅឃុំណាដាក់ឃុំហ្នឹងទៅយើងដាក់ឃុំបន្ទាយឆ្មាអីចឹងទៅហ្នឹងហើយខ្ញុំនៅឃុំបន្ទាយឆ្មាហើយបន្តមកទៀតយើងចុចកំណត់មកគឺរួចរាល់តែម្ដងបងប្អូនបាទហើយបន្តមកទៀតបងប្អូនឃើញហើយថានៅក្នុងហ្នឹងណានេះមានអីវ៉ាន់ច្រើនមែនទែនបងប្អូនចង់បានកអាវចង់បានស្បែកជើងនិយាយទៅគឺថាមានគ្រប់បែបយ៉ាងតែម្ដងទំនិញអីចឹងទៅមានភេសជ្ជៈមានគ្រឿងអេឡិចត្រូនិកនិយាយទៅមានទាំងអស់តែម្ដងបងប្អូនយើងឃើញអត់ឃើញអត់បងប្អូននៅក្នុង app ហ្នឹងដល់ពេលអីវ៉ាន់ច្រើនពេកទៅខ្ញុំជក់ដៃក្នុងការកំងតែម្ដងដូចខ្ញុំអ្នកថតរឿងអីចឹងខ្ញុំត្រូវការខោត្រូវការស្បែកជើងត្រូវការអារបស់អីដែលថ្មីថ្មីដើម្បីយកមកថតចឹងអីចឹងខ្ញុំកំងតែតាម app Loda ទេហើយអ្វីដែលចំណេញជាងនេះនោះហ่าបងប្អូនគឺថាมันមានអត្រាប្តូរប្រាក់យកអត្រាតាមធនាគារជាក់ស្ដែងតែម្ដងហើយមិនគិតសេវាជួយទិញហើយអ្វីដែលពិសេសគឺទូទាត់ជាមួយនឹងធនាគារក្នុងស្រុកដូចខ្ញុំបញ្ជាក់បងប្អូនមុនហ្នឹងអញ្ចឹងបងប្អូនមានកងធនាគារក្នុងស្រុកដូចជា ABA ACLEDA វិញអីគឺថាងាយស្រួលតែម្ដងក្នុង app Loda ហ្នឹងគឺថាអត់ពិបាកទេហើយមិនតែប៉ុណ្ណោះហាសម្រាប់3កញ្ចប់ដំបូងណាមានការបញ្ចុះតម្លៃ3ដុល្លារ1.5ដុល្លារនិង1ដុល្លារទៀតផងបងប្អូនហើយសម្រាប់ app Loda ហ្នឹងគឺថាយើងមានទំនុកចិត្តមានការធានារ៉ាប់រងទៅលើទំនិញតែម្ដងហើយសម្រាប់ព័ត៌មានបន្ថែមពីក្រុមហ៊ុនគឺមានប្រភពទំនិញពីចិនពីវៀតណាមពីកូរ៉េនិងជប៉ុនអញ្ចឹងណាហើយ app Loda នេះគឺចាប់ផ្ដើមអាជីវកម្មតាំងពីឆ្នាំ2015រហូតមកដល់ឥឡូវគឺថា10ឆ្នាំហើយអញ្ចឹងគឺយើងជឿទុកចិត្ត100%តែម្ដងអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមទៀតបងប្អូនចង់សាកសួរព័ត៌មានអីបងប្អូនអាចធ្វើការតាក់ទងបានតាម page ឬមួយក៏ Telegram នៅខាងក្រោមណាបងប្អូន។